ហ្នឹងហើយ សួស្តីបងប្អូននៅក្នុងបណ្ដាញសង្គម YouTube ដែលតែងតែគ្រប់គ្រងនៅវីដេអូរបស់ខ្ញុំបានចឹងហើយ។ ថ្ងៃនេះខ្ញុំបាទមានជាខ្សែអង្កាំដែលសាងពីថ្មធម្មជាតិ ជាថ្មក្រមួននិងថ្មបាញ់ដុក មានຂະຫນាត16លី។ អញ្ចឹងប្រសិនបើបងប្អូនមានចំណាប់អារម្មណ៍ចង់ជាវ អាចទំនាក់ទំនងតាមលេខទូរស័ព្ទរបស់ខ្ញុំបាទបាន តាមរយៈលេខ098959508។ បាទ ខ្ញុំបាទមានទទួលក្រឡឹងខ្សែដៃអង្កាំសាំងពីបញ្ញាក្អែកគ្រប់ខ្នាត និងទទួលក្រឡឹងខ្សែអង្កាំថ្មធម្មជាតិ។ បាទ បើបងប្អូនមានថ្មស្អាត ឬក៏ចង់កំងពីខាងខ្ញុំបាទ ក៏បងប្អូនអាចទំនាក់ទំនងបាន។ បាទ ថ្មខ្ញុំគឺមានពិតមែន បាទ មិនមែនជារបស់ខ្លាំងខ្លាយទេ គឺជាថ្មធម្មជាតិហ្នឹងហើយ។ នេះជាថ្មក្រមួន បាទ សាច់ស្អាត បាទ ហ្នឹងហើយ។ នេះគឺថ្មដែលខ្ញុំជីវពីគេមកបន្តផង និងទៅរកខ្លួនឯងផង។ បាទ អានេះជាមួយដុំ នេះជាប្រភេទផ្កាថ្ម ខាងក្នុងនេះពណ៌ក្រហម ជាប្រភេទផ្កាថ្ម ហើយក៏មានច្រើនទៀតហ្នឹងហើយ។ អានេះកិច្ចក៏មាន បាទ មានច្រើន បងប្អូនអាចកំងបានហ្នឹងហើយ។ ហើយពួកនេះសុទ្ធតែចាក់ភ្លើងចូលណា បាញ់ពិលទៅចូលហើយ នឹងអត់មានស្រាំទេ។ អានេះនឹងមានច្រើន អានេះជាប្រភេទថ្មបាញ់ដុក ដែលគេហៅថា Green Jasper នឹងសាច់វាពណ៌ខៀវហ្នឹងហើយ សាច់ពណ៌ខៀវហើយ។ បងប្អូនស្រឡាញ់ចង់បាន នឹងអាចទំនាក់ទំនងជាវជាຂະຫນាតខ្សែអង្កាំក៏បានហ្នឹងហើយ ហើយចង់ជាចម្លាក់ក៏បាន ខាងខ្ញុំទទួលធ្វើ។ បាទ អានេះហ្កិចអាចសាងជារូបខ្នាតបន្តោង ឬក៏ខ្សែអង្កាំបានហ្នឹង។ អានេះប្រភេទយ៉ាច់ហ្នឹងហើយ ហ្នឹង អានេះរបស់ភ្ញៀវហើយគាត់កំងខ្សែនេះហៅថាដើមជន្ទល់ប្រាសាទ ហើយខ្ញុំអត់ស្គាល់ដែរហ្នឹងហើយ។ គាត់កំងឡើង4ខ្សែ ຂະຫນាត10លីចឹង។ បើសិនបើបងប្អូនមានចំណាប់អារម្មណ៍ចង់បាន អាចទំនាក់ទំនងតាមលេខទូរស័ព្ទ098959508។